នេះដេរ៉ូមកនៅខ្មែរយើងនេះបាទធូរខ្លៃហើយសិតតែគ្រឿងបលាស់បាទណាពេញទូពេញទូបាទនេះអ្នកលក់បាទតាក់ទងអត់បានបាទបងអីឈុំមេះយើងនេះចិត្តកៅបាទតែខ្ញុំគ្រឿងបលាស់បាទបាទនេះដ្រូនបាញ់ឆ្នាំបាទណោះទៅខ្មែរមិនខ្វះឥឡូវទៅខ្មែរយើងស្អីក៏មានណា2ម៉ាច់កន្លះ2ម៉ាច់កន្លះបងអូ2ម៉ាច់កន្លះ4ជ្រុងអានេះអាចចំណោះម៉ាលីតបងនេះ610អានេះ610លីតក្នុង10នាទីឬក៏8នាទីវាបាញ់បានមហិតាអញ្ចឹង1ម៉ោងយើងគិតថា5ហិកតាទៅព្រោះយើងនៅដាក់ទឹកដាក់ថ្នាំយើងគិតចេះទៅ